សួស្តីបាទថ្ងៃនេះឆ្ងាញ់មកទៀតហើយឃើញបងអូនថ្លៃនិងប្រពន្ធរៀបចំសុទ្ធតែសាច់ខ្លែមហើយសុទ្ធតែម្ហូបឆ្ងាញ់ឆ្ងាញ់ទៀតថែមទាំងមានស្រាមួយធុងហើយថ្ងៃនេះអស់កម្លាំងណាស់បងប្អូនអើយ4ទូសម្រាប់ចុងសប្តាហ៍ហើយក៏អរគុណបងប្អូនដែលជួយចុច like និង comment នៅក្នុង Facebook របស់បងប្អូនអានេះលក្ខណៈគ្រួសារសុទ្ធតែបងប្អូនបកើទាំងអស់ ជុំគ្នាអរគុណសម្រាប់ comment នៅក្នុង Facebook ហើយក៏ឆ្លៀតធ្វើវីដេអូឲ្យពុកម៉ែបងប្អូនទស្សនាអរគុណច្រើនមិនតាន់បាន 10K ទេបងប្អូនអើយគ្រប់ 10K បាន Facebook ទម្លាក់ 2CM ចឹងតនេក៏ឆ្លៀតកាត់វីដេអូឲ្យពុកម៉ែបងប្អូនទស្សនាហើយវីដេអូមានតែប៉ុណ្ណឹងសូមអរគុណហេងហេង។